ចូលចិត្តតាមដាននៅមើលនៅវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងជាច្រើនប្រភេទបាទហើយថ្ងៃនេះដែរបាទខ្ញុំបានមានរបស់ស័ក្តិសិទ្ធិនឹងពូកែមួយដែរដើម្បីជម្រាបជូនដល់អស់លោកលោកស្រីមានពញ្ញាពុកម៉ែបងប្អូននេះហៅថាបាទឫស្សីអធិដ្ឋានបាទបាទឫស្សីអធិដ្ឋាននេះបាទគឺជាប្រភេទឫស្សីដ៏កម្រមួយមិនមានរកបាន ហើយឫស្សីដែរបាទគ្រូបានគាត់ទៅស្វែងរកនៅព្រៃភ្នំម្ដងបាទគ្រូគាត់បានគោរពរោគឫស្សីនេះបាទនៅតំបន់ភ្នំកូលែនតែម្ដងបាទគាត់ទៅប្រើពេលយូរបាទហើយជាមួយទឹកបាទគ្រូបានរោគបានវត្ថុស័ក្តិសិទ្ធិដែរបាទហើយសម្រាប់ប្រភេទ ឫស្សីអធាននេះផងដែរអស់លោកលោកស្រីនាងកញ្ញាអាចមើលបាទមានដង្ហើមបាទមានដង្ហើមប្រហោងប្រហោងព្រមទាំងមានស្រកាបាទស្រកាផ្នត់ផ្នត់បាទមានជាន់ណាស់ព្រះអាហៈដូចជាផ្នត់ណាស់នៃថ្មដាអង្គរយើងផងដែរបាទអស់លោកលោកស្រីនាងកញ្ញាជួយពិនិត្យមើលទាំងអស់គ្នា បាទសម្រាប់ឫស្សីអធានិកផងដែរគេអាចយកទៅដាក់តាំងនៅបាទលើអាសនៈដែលមានពុទ្ធរូបកន្លែងដែលយើងគោរពបូជាបាទលើពីនោះទៅទៀតបាទបើមានបាទបងប្អូនដែលមានការរកស៊ីលក់ដូរអីបាទបាទអាចអភិសេកជាមួយនឹងបាលីស្នេហ៍តាក់ទាញបាទថា បាទមហាជុំអីណាបាទហើយតាក់ទាញភ្ញៀវបានគ្រប់បាទជាន់ផ្នែកផងដែរបាទមិនថាអ្នកមានអ្នកក្រសេដ្ឋីឬក៏អ្នកណាទេបាទអាចតាក់ទាញឌួងចិត្តរបស់ពួកគេមកជួយជាវឬក៏ទិញនៅអ្វីដែលអស់លោកលោកស្រីនាងកញ្ញាចង់លក់ដែរហើយលើសពីនោះទៅទៀតបាទក្នុងការទំនាក់ទំនងបាទ តោងនឹងការរកស៊ីដូចបាទផ្នែកបាក់បអីជាដើមក៏មានប្រសិទ្ធភាពខ្ពស់ដែរបាទព្រោះថាឫស្សីនេះមានជាន់ថ្នាក់គ្រប់យ៉ាងបាទអាចប្រមូលភ្ញៀវអន្តរជាតិបានច្រើនបាទដូចជាអ្នករត់ឡានអីក៏អាចដាក់នៅតាមឡានផងដែរបាទហើយសម្រាប់បាទឫស្សីអធានមួយនេះបាទ ប្រសិនជាបាទពុកម៉ែបងប្អូនបាទមានវិស័យបាទចង់ជាវឬក៏ចង់បានយកទៅប្រើអស់លោកលោកស្រីនាងកញ្ញាបាទអាចទំនាក់ទំនងតាមទូរស័ព្ទបាទគ្រូដែលគាត់ខំប្រឹងប្រែងរកបាទបាទហើយលេខទូរស័ព្ទរបស់គាត់មានបាទមានដូចជាបាទ បាទនឹងមកខ្សែទៀតបាទបាទបាទដូចបានជម្រាបជូនដូច្នេះហើយបាទបើសិនជាអរលោកលោកស្រីនាងកញ្ញាបាទពេញចិត្តបាទឬមាននិស័យចង់ជាទៅប្រើនៅក្នុងក្រុមគ្រួសារដើម្បីឲ្យទៅជិតប្រជុំបាទរស់ជាមានបានបាទអរលោកលោកស្រីនាងកញ្ញាអាចទំនាក់ទំនងតាមលេខទូរស័ព្ទដូចបានជម្រាបជូនដែរបាទ ដូច្នេះសូមបាទពិនិត្យតាមដានទាំងអស់គ្នាបាទមានស្រកាបាត្រឹមតែប៉ុណ្ណោះទេមានពកឬក៏ហៅថាផ្នែកបាទផ្នែកនេះអាចដោះទៅជានុក
bà đôi bàn chim riệp chuồn này đá bà vì lời nít là con đò về vì liền mà chúng ta chỉ là xung chim riệp liền trong đời sống ta cùng xung chuồn câu đò hoang luôn được sợi này cả nhà chúc mừng sự đầy sốc.